សួស្តីអ្នកទាំងអស់គ្នានេះលីលីហើយនេះគឺយើងមើលថាមានសារអ្វីពីចក្រវាលសម្រាប់អ្នកទាំងអស់គ្នាខ្ញុំបានដោះបៀនេះមុនហើយគឺថាចេះនៅពេលឥឡូវហ្នឹងគឺដូចជាត្រូវកឲ្យអ្នកគ្នាប្រឡែងដៃខ្លះព្រោះអីអ្នកគ្នាបានបន់ស្រន់ផងប្រាថ្នាអ្វីមួយមិនថារឿងហ្នឹងអ្នកខ្លះគឺអាចបន់ស្រន់ឲ្យមានមិត្តភ័ក្តិល្អឲ្យអ្នកគ្នាជួបកើតទុកអីចឹងណាឲ្យអ្នកគ្នាសប្បាយចិត្តអាហ្នឹងទៅតាមសាច់រឿងរបស់អ្នកទាំងអស់គ្នាប៉ុន្តែគឺថាគឺគួរចាប់អារម្មណ៍មានលេខ4ហើយនិងលេខ5លេខ1គឺអ្នកអរគ្នាដូចនិយាយថាចេះអ្នកទាំងអស់គ្នាបានបន់ស្រន់បាន manifest បានប្រើច្បាប់នៃការស្រូបទានអីទាំងអស់ហ្នឹងមែនតើណាគឺអ្នកខ្លះអុជធូបអុជទានហើយឬក៏អ្នកអរគ្នាស្ដាប់សំឡេងសមាធិប្រើច្បាប់នៃការស្រូបទានឬការអានសៀវភៅអីមិញហ្នឹងទាំងអស់ហ្នឹងហើយពេលខ្លះអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាគឺប្រឹងពេកឡើងរហូតដូចរបៀបធាការដែលអ្នកគ្នាធ្វើហ្នឹងគឺអត់ដាក់ចិត្តទៅមែនដែរណាគឺគ្រាន់តែសោតសោតចោលគឺអ្នកគ្នាអត់បានដាក់អារម្មណ៍មនោចេតនាទៅបានន័យថាអាការច្បាប់នៃការស្រូបទាញហ្នឹងអ្នកគ្នាគឺយើងប្រើអារម្មណ៍គឺនៅពេលដែលយើងមើលអ្វីមួយសុំអ្វីមួយគឺដូចរបៀបថាត្រូវជឿទៅលើរឿងវាហើយទៅជឿទៅលើអ្វីដែលយើងចង់បានហ្នឹងហើយដាក់អារម្មណ៍មនោចេតនាបានន័យថាឃើញថាអូពេលយើងបានមកអញ្ចឹងមានអារម្មណ៍បែបណាហើយជឿជាក់បែបតែនបានន័យថារាល់ថ្ងៃហ្នឹងគឺអញ្ចឹងមិនមែនអ្នកគ្នាធ្វើបន់ស្រន់ហើយដល់ពេលហើយអ្នកគ្នាអង្គុយសួរថាពេលណាបានមកដល់ឬក៏ពេលណាបានខ្ញុំទទួលបានមែនអាហ្នឹងដូចរបៀបថាអ្នកគ្នាស្ថិតនៅក្នុងធម៌ពលមួយដែលអ្នកគ្នាអត់ទាន់មានគឺផ្ទុយពីច្បាប់នៃការស្រូបទានច្បាប់នៃការស្រូបទានហ្នឹងគឺថាយើងធ្វើអញ្ចឹងគឺបានន័យថាយើងមានហើយដូចរបៀបអារម្មណ៍អញ្ចឹងវាអាចអ្នកខ្លះថាកុហកប៉ុន្តែច្បាប់នៃការស្រូបទានហ្នឹងគឺអញ្ចឹងអ្នកនរតើតើយើង embody តើតើយើងដូចរបៀបថាត្រៀមខ្លួនយកវាហើយដូចរបៀបបើកថាអូខ្ញុំនឹងមានឡាននេះមានឡានហ្នឹងអីអញ្ចឹងណាហើយអ្នកទាំងអស់គ្នាទៅរៀនបើកឡានហើយអ្នកគ្នាចេះបើកឡានមែនតើហើយអ្នកគ្នាត្រៀមហើយគាត់ថាខ្លួនឯងបើកឡានហ្នឹងអាហ្នឹងដូចរបៀបចឹងហ្នឹងហើយច្បាប់នៃការស្រូបទានបើអ្នកគ្នាចង់បានឡានហើយប៉ុន្តែឥឡូវហ្នឹងអ្នកគ្នាចេះបើកឡានហ្នឹងអញ្ចឹងអ្នកគ្នានឹងបានឡានហ្នឹងកាលដូចរបៀបចេះហើយច្បាប់នៃការខ្ញុំឃើញហ្នឹងគឺអ្នកគ្នាដូចរបៀបថាសុំអញ្ចឹងគឺនេះសារពីចក្រវាលហ្នឹងគឺឲ្យអ្នកគ្នាប្រឡែងដៃទៅខ្លះទុកវានៅពីក្រោយឈ្មោះអ្នកអរគ្នាអាចចាប់ដើមពីអសលើដូចឈ្មោះខ្ញុំលីលីគឺថាអញ្ចឹងឲ្យអ្នកអរគ្នាទុកទៅខ្លះព្រោះអីនៅពេលដែលអ្នកអរគ្នាប្លែងទៅខ្លះអ្នកអរគ្នានឹងចាប់ដើមឃើញថាវាកំពុងវានឹងផុសចេញមក magic វានឹងរីកចេញមកអ្នកទាំងអស់គ្នាព្រោះអីអ្នកទាំងអស់គ្នារៀងគិតអញ្ញាញ៉ៃខ្លាំងពេកអីចឹងទៅហើយអ្នកអរគ្នាខ្វល់ខ្វាយខ្លាំងពេកពេកខ្លះគឺអ្នកអរគ្នាដូចរបៀបឆ្ងល់ថាអូអញ្ចឹងវានឹងអាចកាត់ឡើងមែនអត់អ្នកពេកខ្លះអ្នកអរគ្នាជេរទៀតហ៎ថាអូអាចគោអីទេអាហ្នឹងអញជឿដល់ពេលហើយមិនថ្ងៃក្រោយអ្នកអរគ្នាមកសុំវិញដូចរបៀបចឹងអ្នកអរគ្នាអាចច្បាស់នឹងការសុខទេហ្នឹងវាអត់នេះចឹងឯងពួកឯងខ្ញុំក៏ធ្លាប់ធ្វើចឹងដែរតើតើយើងស្មោះស្ម័គ្រជាមួយនឹងការធ្វើការសុំរបស់យើងហ្នឹងគេនិយាយថាយ៉ាងហោចណាស់មួយខែជាប់គ្នារាល់ថ្ងៃហ្នឹងហើយម៉ោងនឹងដដែលអីចឹងទៅពេញមួយខែហើយមានថាអពលនឹងពេញរយៈពេលមួយខែហើយជឿវាប្រហែលមនុស្សភាគច្រើនអត់សូវធ្វើបានសុំបានទេក៏ព្រោះអីវាវាដូចរបៀបថាមានអារម្មណ៍ថាកុហកខ្លួនឯងអញ្ចឹងណាជាពិសេសសម្រាប់មនុស្សដែលនឹងណោមនុស្សដែលច្បាស់លាស់គិតសមហេតុផលអីរឿងច្បាប់ការស្រូបទាញនឹងដូចរបៀបថា fake ហ្នឹងហើយគឺអាចគោមែនហ្នឹងប
ប៉ុន្តែគឺបែបហ្នឹងអ្នកទាំងអស់គ្នាអញ្ចឹងនេះឃើញថាសារហ្នឹងមិនគឺវានៅពេលដែលអ្នកអស់គ្នាបម្លែងដៃគឺអ្នកអស់គ្នានឹងឃើញមកច្បាស់ច្បាស់តែម្ដងហើយអ្នកអស់គ្នាដូចគ្នាដែរមួយរយៈហ្នឹងនឹងអាចឃើញលេខដដែលឬក៏លេខគូសញ្ញាអីមិនចេះផ្លែងហ្មងដែរធ្វើឲ្យអ្នកអស់គ្នានឹកស្មានដល់ដែរឬក៏អ្នកអស់គ្នាភ័យអ្នកខាដូចវាថាហើយអីបានជួបរឿងហ្នឹងហេតុអីបានអញ្ចឹងហេតុអីបានខ្ញុំជួបអសរហ្នឹងដដែលអញ្ចឹងមិនអញ្ចឹងហ្នឹងហើយគឺអ្នកអស់គ្នាគឺដោយសារតែចក្រវាទេវតាព្រះអីមេក៏ដោយអ្នកគ្នាជឿហ្នឹងគឺគាត់មានសារអីមួយសម្រាប់អ្នកទាំងអស់គ្នាហើយខ្ញុំឃើញថាអ្នកទាំងអស់គ្នាអាចសុំច្រើនអ្នកគ្នាពេលសុំហ្នឹងគឺអ្នកគ្នាសុំម្ដង4 10មុខគឺដូចរបៀបច្រើនពេកតែពេលចឹងទៅពេលខ្លះអ្នកគ្នាភ្លេចមួយអីចឹងណាពីមួយថ្ងៃទៅមួយថ្ងៃដោយសារអ្នកគ្នាសុំច្រើនពេកតែពេលចឹងទៅគឺអ្នកគ្នាថ្ងៃហ្នឹងភ្លេចហ្នឹងហើយថ្ងៃក្រោយអ្នកឃើញអាហ្នឹងមកវិញហើយថ្ងៃក្រោយទៀតភ្លេចទៀតដល់ពេលចឹងទៅវាអត់នឹងធូរឯធម្មពលនៃការសុំរបស់អ្នកគ្នាឬក៏បំណងប្រាថ្នារបស់អ្នកគ្នាហ្នឹងពេលចឹងចក្រវាលគឺគាត់ដូចរបៀបថាអត់ដឹងសុំឬក៏មិនសុំមិនអាមួយហ្នឹងចង់បានអាហ្នឹងឬក៏អត់ដូចរបៀបចឹងណាអ្នកគ្នាខ្ញុំយល់ពួកអីមនុស្សយើងភាកច្រើនចឹងគឺតែងតែផ្លាស់ប្ដូរអត់សូវមានភាពនឹងនឹងធូរអីនឹងក្នុងខ្លួនហ្នឹងទេគឺអត់សូវស្មោះស្ម័គ្រអីហ្នឹងហើយនៅការសុំការនិយាយរបស់យើងអីចឹងណាហើយខ្ញុំឃើញថាអត់ដឹងថាអ្នកខ្លះគឺអ្នកគ្នាត្រូវរៀនសញ្ញាស្រួល4អាចថានៅថ្ងៃមុខថ្ងៃក្រោយសញ្ញារបស់អ្នកគ្នានឹងវាសំខាន់នៅថ្ងៃគឺថាអញ្ចឹងគិតមើលពីការសញ្ញារបស់អ្នកទាំងអស់គ្នានឹងទៅហើយសញ្ញាមិនអីដែលស្អាតដែលល្អដែលសម្រាប់អ្នកទាំងអស់គ្នាមុននឹងកំណត់ការសញ្ញារបស់អ្នកគ្នាមែនតើមើលសិនណាថាអ្នកគ្នាចង់ឲ្យអ្នកតន្ត្រីមើលមកឃើញបែបណាពួកអីខ្ញុំមិនដឹងដែរអ្នកខ្លះគឺការសញ្ញារបស់អ្នកគ្នានឹងអាចសំខាន់នឹងអាចមានគេសុំសួរសុំឲ្យអ្នកគ្នាសញ្ញារហូតអីចឹងទៅអញ្ចឹងក៏អាចបានទេថាអ្នកទាំងអស់គ្នានឹងអាចមានតំណែងខ្ពស់ឬក៏នឹងខ្ល้ายជាមហាសេដ្ឋីអីមិនអញ្ចឹងណាខ្ញុំឧទាហរណ៍គ្រាន់ថាសញ្ញារបស់អ្នកគ្នានឹងអាចសំខាន់នៅថ្ងៃមុខអានេះគឺការសញ្ញាមិនមែនការសញ្ញាដូចរបៀបសញ្ញារបស់តារាឯងគឺមាន2មួយសញ្ញាចោះនៅលើក្រដាស់ស្នាមសំខាន់មួយទៀតសញ្ញាដូចរបៀបថាសញ្ញាគ្រាន់តែសញ្ញាឈ្មោះខ្លួនឯងព្រោះអីមានគេសុំការសញ្ញារបស់នេះអ្នកគ្នាអតសញ្ញាណាដូចរបៀបអញ្ចឹងហ្នឹងគ្រាន់តែសញ្ញាធម្មតារបស់ខ្ញុំអញ្ចឹងទៅអញ្ចឹងអាហ្នឹងអូខេចាញ់ក្រៅរឿងប៉ុន្តែដូចរបៀបបែបហ្នឹងមានអ្នកខ្លះគឺអ្នកគ្នានៅថ្ងៃមុខថ្ងៃក្រោយនឹងអាចធំក៏ព្រោះអីអ្នកគ្នាការសញ្ញាហ្នឹងយើងខ្ញុំនិយាយស្ងគឺថាយើងមិនមែនចេះទៅឲ្យអ្នកនេះអ្នកនោះសញ្ញាណាអាហ្នឹងសម័យឥឡូវនៅនេះខ្ញុំសញ្ញាតាំងរាល់ខែក៏ព្រោះអីដូចរបៀបថាអាក្រាស់ស្នាមសុំសញ្ជាតិឬក៏សុំក្រាស់ស្អីឬក៏ទៅសាលាចុះកងត្រាទៅធ្វើ internship អីអស់ហ្នឹងក៏ត្រូវសញ្ញាឬក៏វាមិនមែនសញ្ញារាល់ខែខ្ញុំបើលើប៉ុន្តែដូចរបៀបបែបហ្នឹងអាហ្នឹងសញ្ញាធម្មតាប៉ុន្តែនេះខ្ញុំឃើញថាអ្នកទាំងអស់គ្នានឹងអាចសឹងថាត្រូវសញ្ញារាល់ថ្ងៃអញ្ចឹងមើលការសញ្ញារបស់អ្នកគ្នាអូខេចេញក្រៅរឿងតែចក្រវាលមានសារអីសម្រាប់អ្នកទាំងអស់គ្នាទៅពេលហ្នឹងអូអ្នកស្មានសោះមុនដំបូងគាត់ថាមើលសារពីចក្រវាលតាប៉ុន្តែមើលទៅអ្នកទាំងអស់គ្នានៅថ្ងៃហ្នឹងអ្នកដែលឃើញវីដេអូហ្នឹងប្រហែលជាអ្នកទាំងអស់គ្នានៅថ្ងៃមុខថ្ងៃក្រោយធំធេងមែនតើហ្នឹងមានតំណែងខ្ពស់ពួកអីសញ្ញារបស់អ្នកទាំងអស់គ្នាខ្ញុំឃើញថាគឺសំខាន់ហើយកាន់បិចស្អាតទៀតរបស់អ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាហ្នឹងនៅថ្ងៃមុខហ្នឹងអាចកាត់បិចស្អាតដូចវាថាអាបិចខ្ញុំមិនសូវស្គាល់ទេប៉ុន្តែមាន brand មុងប្រឡងណាបោះបារាងអូឃើញហ្នឹងណាញ់អូ inspiration គឺអ្នកអស់គ្នានឹង
មានតំណែងខ្ពស់ហើយអញ្ចឹងគឺរៀនមើលខ្លួនឯងហើយរៀនមើលការដើរការនិយាយការស្លៀកពាក់ការគិតទស្សនៈរបស់អ្នកគ្នាសំខាន់ខ្លាំងមែនតើជាពិសេសការគិតហ្នឹងថាគិតបែបណាព្រោះអីនេះគឺម្នាក់ហ្នឹងនៅផ្សេងម្នាក់ហ្នឹងគឺអ្នកគ្នាមើលដើរមើលឡើងត្រង់ណែដើរមកពីផ្លូវឆ្ងាយហើយឥឡូវនៅដល់ពេលនេះចិត្តដល់យើងបានន័យថាយើងឃើញរូបមនុស្សនេះមនុស្សស្រីម្នាក់ហ្នឹងច្បាស់ហ៎ស្រងបានន័យថាគឺអូខេឥឡូវហ្នឹងគឺគាត់ធំហើយពីមុនមកគឺគាត់បានឆ្លងកាយច្រើនមិនសិនជាគាត់នៅនេះយើងអាចមើលមិនឃើញច្បាស់ហ៎ឥឡូវយើងមើលឃើញគាត់ច្បាស់ហើយស្រងអត់ដឹងដែរអ្នកអស់គ្នានៅពេលឥឡូវហ្នឹងអ្នកអស់គ្នាអាចត្រូវឆ្លងបន្តិចឬក៏អ្នកខ្លះគឺអ្នកអស់គ្នាចាប់ផ្ដើមចេញមុខចេញមាត់អីចឹងណាហ្នឹងហើយអូលយមែនចឹងបានថារៀនមើលដំណើររៀនមើលការគិតរបស់ខ្លួនឯងចាប់ពីពេលហ្នឹងតទៅសុខមានសារអីអូលយមែនអ្នកអស់គ្នាអូអ្នកអស់គ្នាហេងអីចឹង Three of Inspiration នេះដូចគ្នាដែរអូខេមើលទៅខ្ញុំឃើញថាអានេះមើលខ្ញុំគិតទៅដល់គិតទៅដល់អីគេវាស្នាគឺទ្វារអ្នកអស់គ្នានឹងឯងអាចអត់ទាន់ព្រោះអីណានលេខ9លេខ9នៅក្នុងរឿងលេខគឺលេខចុងក្រោយគេហ៎បន្តមកលេខ1គឺចាប់ផ្ដើមដាក់ថ្មីចង់បញ្ចប់ហើយប៉ុន្តែខ្ញុំឃើញថាអ្នកអស់គ្នាគ្រាន់តែចិត្តចប់ហ៎អត់ទាន់ចប់មែនទេបានន័យថាអត់ទាន់ដល់កពូនមែនទេនេះនៅសល់ប្រហែលទ្វារឬក៏នៅសល់ឧទាហរណ៍ដូចនៅក្នុងរឿងហ៎អញ្ចឹងណានៅសល់ប្រហែលចំហៀនទៀតឬក៏ប្រហែលវគ្គទៀតបានប្រហែលភាគទៀតអញ្ចឹងណាបានចប់មែនទេបានបរិបូរហើយអានេះគេហៅដូមីណូអ្នកគ្នាលេងអាអេហ្វេដូមីណូហ្នឹងអាចថាគ្រាន់តែប៉ះមួយបន្តិចគឺវានឹងដួលរលំទៅទាំងអស់អញ្ចឹងបានថាអ្នកខ្លះខ្ញុំឃើញថាអ្នកគ្នាត្រូវមានចិត្តកំណត់គឺនឹងធោះដូចដៃថៃឬក៏ដូចដើមឈើអញ្ចឹងអត់ត្រូវឲ្យអង្គុយអង្គើនោះទេព្រោះឯងបើអង្គើបន្តិចគឺសង្កត់ថាអ្វីៗគ្រប់យ៉ាងគឺនឹងរលំទៅទាំងអស់អូអញ្ចឹងបានដូចគ្នាដែរខ្ញុំនិយាយជាមួយនឹងអាការ manifestation ប្រើច្បាស់នៃការស្រុកទីហ្នឹងណាអ្នកនរគ្នាបើអ្នកគ្នាមានច្រើនពេកគឺនឹងវិញសាខ្ញុំអត់ខ្មែរខ្ញុំមិនដឹងបកថាម៉េចគាត់ថាខ្ញុំជាបកប៉ុន្តែដូចនិយាយថាចេះមានអ្នកប្រាជ្ញម្នាក់គឺគាត់និយាយថាការសិក្សាឬក៏ចំណេះដឹងវាមិនមែនជាវាគឺជាអ្វីដែលខ្លាំងដែលច្បាស់លាស់ដូចរបៀប intensity វាមិនមែនជាអ្វីដែលពង្រីកនោះទេវាគឺជាដូចនិយាយថាជាការបដោតទៅលើរឿងអ្វីមួយអូខេអាហ្នឹងដូចរបៀបចឹងខ្ញុំដាក់ពាក្យអង់គ្លេសឲ្យអ្នកគ្នាអ្នកណាចេះអង់គ្លេសមើលទៅគឺថាវាខ្លាំងមែនតើហើយនឹងស្លឹកវា Tom Parents បើសិនជាអ្នកទាំងអស់គ្នាចង់ខ្លាយជាអ្នកមានឬក៏អ្នកគ្នាចង់មានអំណាចមានអីមិនហ្នឹងមែនណាអ្នកគ្នានឹងមានប៉ុន្តែមិនមែននៅពេលឥឡូវហ្នឹងឯងគឺអត់ធ្មត់តិចទៅដូចវាបែបហ្នឹងអូខេរឿងបញ្ហាបែបអីមិនចឹងអ្នកគ្នានៅតែឆ្លងកាត់ទៀតអត់ដឹងថាយូរប៉ុណ្ណាទៀតទេគ្រាន់ថាគឺអ្វីដែលកន្លែងដែលអ្នកគ្នាចង់ទៅហ្នឹងមិនមែននៅពេលឥឡូវហ្នឹងឯងគឺមិនមែនពេលឥឡូវហ្នឹងឯងពពកអត់ទាន់ចេញពីមេឃរបស់អ្នកគ្នាទាំងអស់ឯងនៅសល់តិចទៀតអញ្ចឹងឲ្យអ្នកគ្នាទ្រាំសិនទៅហើយក៏ព្រោះអីខ្ញុំមើលទៅឃើញថាទោះមកដល់មែនទោះអ្នកគ្នាជោគជ័យមែនក៏អ្នកគ្នាអាចទ្រាំទ្របានដែរចង់និយាយថាក៏អ្នកគ្នាអាចរក្សាឲ្យបានយូរដែរព្រោះអីតើតអ្នកគ្នាត្រិតអ្នកគ្នាស័កសមនិយាយខ្លីចេះចោះតើតអ្នកគ្នាស័កសមទើបចក្រវាផ្ដល់ឲ្យអ្នកទាំងអស់គ្នាដូចរបៀបបែបហ្នឹងតើតអ្នកគ្នាស័កសមទើបគាត់ឲ្យអ្នកទាំងអស់គ្នារ៉ាប់រងរឿងទាំងអស់ហ្នឹងហើយឲ្យអ្នកគ្នាជោគជ័យហ្នឹងព្រោះអីដល់ពេលហ្នឹងបាទអ្នកអស់គ្នាអាចរក្សាវាទៅបានយូរអង្វែងអញ្ចឹងនៅពេលឥឡូវហ្នឹងយេនៅពេលឥឡូវហ្នឹងគឺនៅមើលសិនហើយនៅដើរអញ្ចឹងដូចថាអ្នកខ្លះគឺអ្នកគ្នានៅក្មេងឯងអញ្ចឹងទៅគឺមិនបាច់បញ្ញាពេកឯងអូខេនេះដល់អឹមប្រគឺដឹងតាខាត់ឡើងគាត់ថាអត់ដឹងថ្ងៃណាគាត់ថាឥឡូវហ្នឹងគឺអ្នកគ្នានៅក្មេងហើយអ្នកគ្នានៅអត់ទាន់ត្រៀមខ្លួនរួចអញ្ចឹងអូវ៉ាវវីដេអូថ្ងៃនេះសាហាវអូខានចេញវីដេអូអញ្ចឹងឯងខ្ញុំមានអារម្មណ៍ថាខ្ញុំដូច channel message គឺ
ខានដោះបៀអញ្ចឹងយូរណាអញ្ចឹងដូចខ្ញុំសង្ឃឹមថាវាត្រូវហើយប្រត្រូវមិនមកអីប្រាប់ខ្ញុំហងហើយបើថ្ងៃមុខថ្ងៃណាខ្លៃជាអ្នកធំអ្នកអីនឹងមែនអូប្រាប់ខ្ញុំហងដូចគ្នាដែរតែដឹងកាលនេះសូមសួរអ្នកនរគ្នាផ្លេចបាត់ហើយខ្ញុំក៏ផ្លេចបាត់ដែរតែមិនចង់ទេខ្ញុំអស់ញ៉ៃហើយអរគុណសម្រាប់ការទស្សនាជួបអ្នកនរគ្នាក្នុងវីដេអូក្រោយទៀតបាយបាយ